ប្រទេសកម្ពុជារបស់យើងនៅក្នុងថ្ងៃនេះគឺជារឿងគួរឲ្យសោកស្ដាយមួយបាទដែលយើងទទួលបានដំណឹងថាមានប្រជាពលរដ្ឋខ្មែរយើងម្នាក់បាទបានបាត់បង់ជីវិតដោយសារតែទឹកជំនន់បាទហើយព័ត៌មាននេះខ្ញុំក៏បានជម្រាបជូនអស់លោកអ្នកជាបន្តផងដែរទាក់ទងនឹងស្ថានភាពទឹកជំនន់នៅក្នុងប្រទេសកម្ពុជាយើងជាពិសេសយើងតាមដានអំពីស្ថានភាពទឹកនៅក្នុងខេត្តត្បូងឃ្មុំបាទនៅថ្ងៃនេះបាទស្ថានភាពទឹកនៅក្នុងខេត្តត្បូងឃ្មុំមានការហក់ឡើងបាទធ្វើឲ្យជនចូលបាទចូលនៅក្នុងភូមិសាស្ត្របាទនៅក្នុងឃុំទលេបិទក៏ដូចជាឃុំជីរ៉ូទី1នៃស្រុកត្បូងឃ្មុំនៃខេត្តត្បូងឃ្មុំហើយធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅតាមមាត់ទន្លេហ្នឹងមិនអាចរស់នៅបាននៅក្នុងផ្ទះរបស់គាត់ទៀតទេគាត់អ្នកខ្លះគាត់ត្រូវជំលះមកកាន់ទីទួលសុវត្ថិភាពរួមមានទាំងសត្វចិញ្ចឹមសត្វពាហនៈបាទអ្នកខ្លះគាត់ចិញ្ចឹមកដោបគាត់ជំលះបាទទាំងទ្រុងកដោបហ្នឹងយកមកកន្លែងមានសុវត្ថិភាពផងដែរបាទនៅខាងឃុំជីរ៉ូហ្នឹងបាទហើយគួរឲ្យសោកស្ដាយដែលប្រជាពលរដ្ឋយើងម្នាក់បាទបានបាត់បង់ជីវិតបាទប្រិមិត្តជនរងគ្រោះដែលបានស្លាប់ដោយការលង់ទឹកបាទនៅថ្ងៃនេះគឺជាយុវជនបាទអាយុ16ឆ្នាំភេទប្រុសកន្លែងដែលគាត់លង់ទឹកហ្នឹងគឺនៅព្រែកតាឃ្លោកបាទក្នុងស្រុកកោះស្ទឹងនៃខេត្តកំពង់ចាមបាទឥឡូវនេះសាកសពបាទត្រូវបានរកឃើញហើយម្ដាយឪពុកបាទគឺសោកសង្រេងជាទីបំផុតបាទកូនដែលមានបាទកូនពងពេញតែស្រឡាញ់បាទឥឡូវនេះគាត់ត្រូវបានបាត់បង់ជីវិតបាទចាក់ចោលម្ដាយឪពុកហើយប៉ុន្តែឥឡូវនេះបាទសាកសពគឺត្រូវបានរកឃើញបាទស្រង់បានមកហើយបាទដូច្នេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នបាទតកតងទៅនឹងបញ្ហានេះបាទពីព្រោះរដូវទឹកជំនន់នេះបាទគឺព្រោះរដូវនេះរដូវវស្សាហើយទឹកជំនន់ទឹកទន្លេមេគង្គពេលបច្ចុប្បន្ននេះគឺហក់ឡើងជារៀងរាល់ថ្ងៃបាទសម្រាប់បងប្អូនប្រជាពលរដ្ឋនៅតាមដងទន្លេសូមដូចជាឯកសារសំខាន់អីជាដើមបាទដើម្បីជៀសវាងខូចខាតដោយប្រការណាមួយបាទហើយសម្រាប់ថ្ងៃស្អែកឬក៏ថ្ងៃបន្តទៀតតាមការព្យាករណ៍របស់ក្រសួងណាបាទទឹកទន្លេមេគង្គនៅក្នុងភូមិសាស្ត្រនៃខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំនៅតែបន្តកើតមានឡើងដដែលបាទហើយសម្រាប់ខេត្តកញ្ចេះវិញបាទនៅក្នុងស្រុកចិត្តបុរីបាទក៏មានទឹកជន់លិចតាមបណ្ដាតំបន់ទំនាបច្រើនដែរបងប្អូនណាបាទដូច្នេះសូមមេត្តាប្រុងប្រយ័ត្នយើងទៅចាប់អារម្មណ៍ព័ត៌មានអន្តរជាតិបាទទាក់ទងនឹងស្ថានភាពទឹកជំនន់នៅក្នុងប្រទេសថៃនៅពេលនេះបាទគឺមិនទាន់ថមថយអស់ទេបាទកំពុងតែជន់លិចបណ្ដាខេត្តបាទចំនួន6បាទនៅក្នុងប្រទេសថៃពេលបច្ចុប្បន្ននេះហើយខេត្តឈៀងរ៉ៃនៅតែជាខេត្តមួយដែលកំពុងតែប្រឈមទៅនឹងបញ្ហាទឹកជំនន់នេះបាទបើតាមការចុះផ្សាយដោយកាសែតបាងកកប៉ុស្តិ៍របស់ថៃបានឲ្យដឹងថាមកទល់នឹងពេលបច្ចុប្បន្ននេះគឺខេត្តចំនួន6របស់ថៃដែលរងការជន់លិចនោះបាទមានដូចជាខេត្តឈៀងរ៉ៃខេត្តឡាំប៉ាងខេត្តពិษណុលោកខេត្តនងខៃខេត្តនគរបឋមហើយនិងអយុធ្យាបាទដែលខេត្តទាំង6នេះនៅតែបន្តមានទឹកជំនន់ជន់លិចបាទខ្លាំងក្លាការចុះផ្សាយរបស់កាសែតបាងកកប៉ុស្តិ៍បាទបានចុះផ្សាយថាខេត្តឈៀងរ៉ៃបើគិតត្រឹមថ្ងៃច័ន្ទទី23ខែកញ្ញាឆ្នាំ2024នេះមានស្រុកមួយចំនួនដែលនៅបន្តជន់លិចខ្លាំងដូចជានៅស្រុកមេស័យហើយស្រុកមេស័យនេះគឺជាស្រុកមួយនៅភាគខាងជើងប្រទេសថៃដែលបានទទួលរងការជន់លិចយ៉ាងខ្លាំងបណ្ដាលមកពីព្យុះទីហ្វុងយ៉ាគីកាលពីជាងកន្លះខែមុនប៉ុន្តែឥឡូវនេះនៅតែបន្តមានទឹកជំនន់និងការបាក់ដីជាបន្តទៀតជាពិសេសនោះគឺនៅស្រុកមេស័យនេះតែម្ដងហើយស្រុកមេស័យនេះក៏ស្ថិតនៅតំបន់ត្រីកោណបាទនៅក្បែរប្រទេសឡាវនិងប្រទេសភូមាដែរហើយក្រៅពីស្រុកមេស័យនៅក្នុងខេត្តឈៀងរ៉ៃក៏មានស្រុកមួយទៀតដែលពេលបច្ចុប្បន្ននេះរងការជន់លិចខ្លាំងដែរគឺនៅស្រុកមឿងបាទការជន់លិចនៅក្នុងខេត្តឈៀងរ៉ៃនេះបាទគឺធ្វើឲ្យពលរដ្ឋបាទប៉ះពាល់នឹងគឺមានរហូតដល់1268គ្រួសារចំណែកឯខេត្តឡាំប៉ាងបាទខេត្តឡាំប៉ាងគឺជាខេត្តមួយស្ថិតនៅភាគខាងជើងនៃប្រទេសថៃបាទជាប់ទៅនឹងខេត្តឈៀងរ៉ៃក៏ដូចជាខេត្តឈៀងម៉ៃដែរបាទខេត្តឡាំប៉ាងនេះក៏មានទឹកជំនន់ដែរប្រិមិត្តបាទនៅក្នុងខេត្តឡាំប៉ាងមានការជន់លិចធ្ងន់ធ្ងរក្នុងស្រុកចំនួនដល់ទៅ7ឯណោះហើយប្រជាពលរដ្ឋដែលរងផលប៉ះពាល់ហ្នឹងគឺមានចំនួនច្រើនគ្រួសារបាទក៏ប៉ុន្តែប៉ះពាល់ខ្លាំងនោះគឺ92គ្រួសារបន្ទាប់ពីខេត្តឡាំប៉ាងមកបាទគឺមានខេត្តពិษណុលោកបាទទឹកជំនន់នៅតែបន្តវាយប្រហារបាទក្នុងស្រុកមួយចំនួននៃខេត្តពិษណុលោកដែលប៉ះពាល់ប្រជាពលរដ្ឋប្រមាណជា576គ្រួសារហើយនៅខេត្តនងខៃបាទទឹកជំនន់វាយប្រហារស្រុកចំនួន6បាទប៉ះពាល់1199គ្រួសារឯណោះបាទងាកទៅខេត្តនគរបឋមបាទខេត្តនគរបឋមគឺទឹកជំនន់វាយប្រហារតាមបណ្ដាស្រុកមួយចំនួនប៉ះពាល់ប្រជាជនប្រមាណជា250គ្រួសារ
ដោយឡែកនៅតៃតរាជធានីបុរាណរបស់ថៃគឺអយុធ្យាហ្នឹងបាទមានទឹកចំនួនដែរប៉ះពាល់គ្រួសារច្រើនណាស់ប្រិមិត្តបាទគឺរហូតដល់7702គ្រួសារបាទសូមបញ្ជាក់ផងដែរថានៅក្នុងប្រទេសថៃគិតតាំងពីរដូវទឹកជំនន់ចូលមកដល់រហូតមកដល់ពេលនេះបាទខេត្តចំនួន33បាទនៅក្នុងប្រទេសថៃដែលរងគ្រោះបាទប៉ះពាល់ដោយទឹកជំនន់ហើយប្រជាជនវិញបាទគឺប៉ះពាល់រហូតដល់167,736គ្រួសារហើយក្នុងនោះប៉ះពាល់ភូមិមានចំនួន4017ភូមិបាទនៃស្រុក175បាទហើយឆក់យកជីវិតមនុស្សរហូតដល់26នាក់បាទក្នុងនោះ24នាក់បានរងរបួសផងដែរ